ម៉ាយកំដៅប៉ោញោមយាយប៉ោសុកញោមបាញ់ញោមមាន30000ហើយតើសាក់ហើយអីឆ្លាក់ញោមទេឆ្លាក់ញោមបាញ់ញោមអូសុខភាពល្អអត់ញោមញោមជ័យហើយញោមជ័យបាញ់ញោមបងញោមញ៉េហើយលោកចាងចាប់បើដល់កូនទៅនៅនៅឯបងទៅដល់កូនយកឯណាតាមានទៅដល់កូនមាន2កេះសម្ដេចម៉ាដល់ដល់កូនមាន2កេះមាន2កេះហើយនំមាននំធំមាន1កេះបងប៉ុន្តែលោកកូនចាប់បរំឡានជាងគេប៉ុនសំខាន់ឃើញលោកកូនស្រឡាញ់លោកចៅទៅលោកកូនណាអរគុណដែលបានប្រកែឡានស្មាញោមមើលមើលទៅលឺដែរលឺច្បាស់មើលឺហើយញោមលឺហ៎ប៉ោអេចាំដឹងថាពេញចិត្តទេអត់ពេញចិត្តពេញចិត្តពេញចិត្តបាទបាទហេតុអីយ៉េអូបងញោមបងមកទេតែលោកគ្រូស្រាប់តែមិនគឺស្រាប់មិនដឹងដែរបាទម៉ែកូននៅនឹងដែរអត់ដឹងពេញហ៎បាទបាទអូយ៉ាងមិនឃើញលោកចៅហ្នឹងដូចពុកហីបងគាត់ឯងតែអត់មកយឺកូនណាមទេឃើញថ្ងៃមុនឃើញយ៉ាងស្អីអាប្រាក់តងមិនខូចស្អីនោះនៅទឹកបាលកន្ទុយនៅផ្សេងហ៎បាត់ទេបាបបាអត់អគុយសាអគុយទៅលោកតូនលោកចៅបើកបានតែញោមលោកចៅអត់ថ្មបញ្ចូលទៅប៉ញោមម៉ាកំសងជុំប៉ឲ្យញោមយាយមើលមើលមកញោមយាយដែលចំដានអាយុយឺនយូរសុខភាពល្អសូមអនុមោទនាអនិច្ចាវតសង្ខារោឧបតវយធម្មិណោឧបាចធវនរឆាតតេសង្វរបសមសខាចរាងវតយ៉ាងកាយបដ្ឋវងអតសាសតិឆាតោអបេតវញ្ញាណនរថាវករំការន្តេបពតាមនុស្សវេអាកាបាតប្រមាទតេតែនឹងបានទៅហើយជាទេវតារមនុស្សក៏រមែងបានដល់នៅព្រះវិញ្ញាណប្រសាហើយរាជាសបាសោភានិចានដែរចាក់ឆ្លាក់ក្នុងព្រះរតនត្រ័យនោះផងនៃចោជាផលសម្ដេចចោជាផលសម្ដេចចោជាផលសម្ដេចសមនមតនេអាប់ធូកលោកចៅសាប់ធូកតើមើលមើលខ្ញុំនិយាយអាយ៉ាខ្ញុំយាយប្រាំថាគឺមិនរក្សាសុខភាពលោកចៅបងបងអត់ទៅញោមខកកាច់ខ្មាស់បើចាស់ចាស់ទៅកុំកុំស្រែកខ្លាំងពេកព្រោះគាត់រលោះព្រលឹងគាត់
គាត់ចិត្តហើយគាត់គាត់ចិត្តហើយឯងខ្ញុំនៅបានទឹកបាន100ហើយទេប្រហែលជា 80% ម៉ែ 80% អូ 80% ឯងចិត្តហើយឯងចុះបាទខ្ញុំនិយាយទៅ support គាត់ខ្ញុំនិយាយមកអត់តែចាក់ចាក់តែបើខ្ញុំនិយាយនៅក្នុងប្រទេសទៅបាទបើខ្ញុំនិយាយអត់នៅក្នុងប្រទេសទេគឺអត់បានទៅទេបាទបានលោកលោកគ្រូឡុងសុភ័ក្រឡុងសុភ័ក្រលោកគ្រូឡុងសុភ័ក្រលោកអង្គមនុស្សមកប្រុសមិនមានសំដីការហ្នឹងបាទក្នុងឡានមិញនឹងបានពីបិជុំហើយម៉ែបិជិនជាមានឡានបាទល្មមក៏អត់អែប្រអងសុយហាដែរបានឡាននេះពួកកងឡានដោះមកហើយដាច់តែកងនេះទៀតមកជាតកាទៅខ្ញុំអើយលោកគ្រូឡងសុភ័ក្រលោកគ្រូខាន់ដឡានតិចបាក់បាត់ឡងសុភ័ក្រឡើងបាក់អស់មើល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 ចឹងអត់អីទេបងបងញ៉ាំបងបងញ៉ាំបងបាទបាទជម្រាបលាម៉ែបងញ៉ាំបងបងស្អាតហើយស្អាតអរគុណអរគុណញោមមើលតែញោមបងបងលឿនឡានក៏ហោះម៉ានេះខ្មៅតាឡានក៏ហោះបាទបាទជម្រាបលាម៉ែជម្រាបលាបាទបងញ៉ាំបង